បាទជំរាបសួរពុកម៉ែបងប្អូនបាទអរគ្នាដែលនិយមចូលចិត្តបាទលេងតម្រុយឆ្នោតយួនដល់គ្នាផងដែរបាទហើយសម្រាប់នេះ Channel សាមគ្គីឆ្នោតយួនបងប្អូនបានចេញនៅតម្រុយលេខលេខច្បាស់ឲ្យលេងនេះដែរហើយសម្រាប់នេះជាថ្ងៃទី3ណាមួយខែ2 2026មានតម្រុយឡើយលេងដើម្បីបានហេងដើម្បីបានលៀបទៀតហើយហើយមុនបងប្អូនឲ្យតម្រុយលេងនេះគឺសូមឲ្យពុកម៉ែបងប្អូនទៅមើលតម្រុយឆ្នោតកាលពីម្សិលមិញបន្តិចជាមួយកាលពីម្សិលមិញគឺកូនសិស្សដែលបានទិញលេខពីខាងសាមគ្គីឆ្នោតយួនរបស់បងប្អូនយើងទៅលេងគឺហេងមែនទេគឺយើងហេងខ្លាំងណាស់ហេងយើងចូលបាន64បាទចូលបាន64សម្រាប់ប៉ុស្សេដែលខាងសាមគ្គីឆ្នោតយួនឲ្យលេងហ្នឹងគឺមាន2គ្រាប់លេងពីប៉ុស្ BC សគុណ100000ហ្នឹងគឺយើងចូលចំ64សម្រាប់ប៉ុស្សេអញ្ចឹងកូនសូទាំងអស់គ្នាដែលបានចូលចំណាបាទជួយវេសេវាជួយវេសគុណឲ្យខាងបងអូនបងដើម្បីទទួលបានលេខច្បាស់លេខល្អលេខលៀបលេខហេងយកទៅលេងទៀតព្រោះកាលពីម្សិលមិញហ្នឹងគឺចូលមែនតិចអ្នកដែរបាទសម្រាប់ឆាតមកយកលេខពីសាមគ្គីគឺហេងមែនទេគឺហេងខ្លាំងបាទហើយលើយើងមកមើលនេះវិញថ្ងៃទី3ខែ2 2026នេះមាននៅខ្ទង់20ខ្ទង់10លេខតូចគឺមាន26 27ភាសា7ក៏ដូចជា38ហើយសម្រាប់លេខធំគឺមាន2បាទ6គុតក៏ដូចជា178គុណបាទអញ្ចឹងអ៊ំពូមីងបាទពុកម៉ែបងប្អូនដែលស្រឡាញ់ពីចិត្តគឺអាចយកទៅលេងបានហើយចំពោះវីដេអូមួយនេះបើសិនជាពុកម៉ែបងប្អូនបានឃើញហើយស្រឡាញ់ពេញចិត្តបាទការធ្វើតម្រុយឆ្នោតយួនពីខាងសាមគ្គីឆ្នោតយួនបងប្អូនបាទសូមជួយចុចរូបសញ្ញា share ចុច like comment បាទឲ្យបងប្អូនម្នាក់មួយក៏ដូចជាក្នុង YouTube ចុចសញ្ញាជាវសញ្ញាកណ្ដឹងឲ្យបងប្អូនម្នាក់មួយប៉ុណ្ណឹងមកបាទគឺខាងសាមគ្គីឆ្នោតជូនបងប្អូននេះគឺសប្បាយចិត្តហើយហើយនឹងព្យាយាមរកលេខច្បាស់លេខល្អឲ្យលេងជាបន្តរាល់ថ្ងៃទៀតបាទបាទហើយពុកម៉ែបងប្អូនបាទដែលគាត់ចង់បានលេខគៀកម៉ោងឬក៏ចង់បានលេខចង់ម៉ោងយកទៅលេងណាបាទសម្រាប់ខាងសាមគ្គីឆ្នោតយួននេះក៏មានលេខពិសេសសម្រាប់លេខចង់ម៉ោងគៀកម៉ោងផងដែរនិយាយទៅគឺបងនិយាយខ្លីសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តលេងលេខចង់ម៉ោងណាបាទលេងលេខចង់ម៉ោងគឺឆាតមកជាមួយសាមគ្គីឆ្នោតយួនមកគឺធានាថាថេងធានាថាលៀបឲ្យពុកម៉ែបងប្អូនណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានលេខចង់ម៉ោងឆាតមកបងប្អូនមកណាបាទឆាតមកបងប្អូនឆាតមក Facebook បងប្អូនដែលបងប្អូនបង្ហាញហ្នឹងដែលមានឈ្មោះថាសាមគ្គីឆ្នោតយួនហើយ Facebook វាយអត់បបារទេគឺមានតែមួយទេបាទវាយតែសាមគ្គីឆ្នោតយួននេះចេញតម្រងបែបហ្នឹងហើយឬតាក់ទងលេខ097 86 10គុត868តាក់ទងមកមានលេខគៀកម៉ោងមានលេខចង់ម៉ោងឲ្យលេងសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តលេងលេខគៀកម៉ោងចង់ម៉ោងចាំឆាតមកណាបាទដោយសារលេខបងប្អូនគឺមានលេខចង់ម៉ោងគៀកម៉ោងច្បាស់ខ្លាំងហើយបែបសេវាសกุលនេះគឺសមរម្យគឺអត់ទៀមទាសេវាសกุលមុននេះណាបាទចង់បានឆាតមកសួរព័ត៌មានបន្ថែមលេខច្បាស់លេខល្អលេខចង់ម៉ោងណាបាទចង់បានឆាតមកយកលេខចង់ម៉ោងសូមអរគុណ។